បាទសួស្តីបងប្អូនដែលនិយមចូលចិត្តលេងបាក់សីកីឡានិងការចិញ្ចឹមសត្វទាំងអស់គ្នាបាទហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំថតមននៅពេលយប់ដោយសារខ្ញុំទើបតែយកវាមកដល់ប្រហែលជា1ម៉ោងមុនហ្នឹងហើយមុននេះគឺយើងយកមកពីអ្នកលឺអញ្ចឹងវាមកដល់នេះប្រហែលជា1ម៉ោងហើយខ្ញុំក៏ថតឲ្យបងប្អូនមកលេងកំសាន្តមកនេះគីឡូវា28ចឹងបើយើងថែវាតិចអាចឡើងដល់29ទៅ30មកនេះវារងវាឡើងរិចអស់ហើយដោយសារអីដោយសារម្ចាស់ក្រុងទុកចោលមិនដែលសីមិនដែលថែក្រុងចោលស៊ីចំណីចឹងនោះវាកាយដីចឹងធ្វើរោមវាប្រឡាក់អត់សូវភ្លឺរលោងប៉ុន្មានទេអញ្ចឹងឥឡូវនេះចាំមួយថ្ងៃពីរថ្ងៃទៀតខ្ញុំលុតពេលចូលធ្វើការវេនយប់ខ្ញុំនឹងកក់ស្បូវាចូលរបៀបថ្មហើយថតចែកជូនបងប្អូនមួយលេងកំសាន្តជាបន្តទៀតមុននឹងប្រហែលជា2ខែឬក៏1ខែកន្លះទៀតហ្នឹងវាអាចទាំងបដូររោមហើយព្រោះឯខ្នាយវារាងវែងទៅហើយអញ្ចឹងយើងមិនទាន់កាត់វាទៅយើងថែវាទុកមកទឹកឬក៏ពីអាទិត្យយើងយកចេញជុលលេងកំសាន្តជាមួយបងប្អូនហើយសម្រាប់មនផ្សេងទៀតក៏ខ្ញុំត្រៀមទុកជុលក្នុងខែហ្នឹងច្រើនដែរតួងថ្ងៃ20ជាង25ឬក៏26ហ្នឹងគឺយើងចេញជុលគីឡូពីតូចគឺមាន2គីឡូ25និងគីឡូ24ចំណែកមួយនេះខ្ញុំប្រហែលជាគាត់ជុលវាគីឡូ29ឬក៏គីឡូ30ព្រោះអីកំពើរបស់វាហ្នឹងយើងឃើញថាវាសមសួនដែរអាចលេងបានការឡំរបស់វាក៏ល្អដែរអញ្ចឹងខ្ញុំមើលខ្ញុំថាវា2-3ថ្ងៃទៀតខ្ញុំនឹងឡំវាមើលម្ដងទៀតហើយក៏ថតជូនបងប្អូនមើលវាដល់ពេលថ្ងៃម្ដងឬក៏ពេលព្រឹកដើម្បីបងប្អូនឃើញថារូបរាងវាទៅពេលយើងចូលរបៀបថ្មហើយយើងកក់ស្បូវាហើយវាភ្លឺស្អាតបានប៉ុណ្ណាហើយឃើញវាស៊ីស្រេចនេះគឺខ្ញុំឲ្យវាស៊ីតែបន្តិចទេដើម្បីកុំឲ្យវាបាក់កម្លាំងពេកព្រោះវាដាក់មកយើងឆ្ងាយដែរអញ្ចឹងយើងឲ្យស៊ីបន្តិចបន្តួចដើម្បីឲ្យមានកម្លាំងហើយប្រហែលថ្ងៃនេះគឺខ្ញុំអត់ដែលថតមកចែកជូនបងប្អូនមើលលេងកំសាន្តទេដោយសាររវល់ធ្វើការពេកបងប្អូនអើយអញ្ចឹងមិនថាខ្ញុំមិនចេញវីដេអូហ្នឹងខ្ញុំអត់muốnថតទេហើយក៏មិនថាខ្ញុំចេញវីដេអូហ្នឹងអ៊ូតមនឬក៏ថាអាំងតមនតិចតួចថតចែកទេមនដដែលតែនេះមកពីការស្រឡាញ់បងប្អូនបានខ្ញុំថតផុសក្នុងបណ្ដាញសង្គម Facebook ហ្នឹងឬក៏ YouTube ហ្នឹងដើម្បីឲ្យបងប្អូនមើលអ្នកដែលស្រឡាញ់មនដូចគ្នាអញ្ចឹងបានយកអារម្មណ៍នឹងថាយើងផុសមនទៅយើងមានអារម្មណ៍ថារីករាយដែរគេបានមើលវីដេអូយើងឬក៏មើលមនរបស់យើងអញ្ចឹងហើយគោលបំណងធំបំផុតរបស់ខ្ញុំហ្នឹងគឺខ្ញុំថតមនផុសនេះដើម្បីលក់ចឹងយើងលក់តាមបណ្ដាញអនឡាញទៅសម័យនេះគេរកស៊ីតាមអនឡាញចឹងយើងមានមនទិញទូចយើងផុសក្នុងសង្គមអនឡាញដើម្បីលក់ចែកជូនបងប្អូនតម្លៃសមរម្យបើសិនជាឈ្នះយើងលក់តាមតម្លៃហ្នឹងទៀតតែខ្ញុំលក់មិនដែរថាបានថ្លៃទេបងប្អូនលក់មកល្មមអាចបងប្អូនទទួលយកបានហើយយកទៅលេងបន្តបានអញ្ចឹងបងប្អូនដែលគាត់ទិញមនពីខ្ញុំមួយចំនួននឹងយកទៅជុលគាត់អាចនឹងរឹកខ្លួនច្រើនជាងខាតគាត់ទិញទៅយកទៅលេងអញ្ចឹងគាត់អាចរឹកខ្លួនច្រើនជាងខាតហើយមិនមែនខ្ញុំនិយាយអញ្ចឹងអ៊ូតមនខ្លួនឯងទេព្រោះឯងខ្ញុំជុលខ្លួនឯងដែរអញ្ចឹងបើឈ្នះយើងលក់បន្តតែបើចាញ់យើងគាត់មានទុកទេយើងធ្វើស៊ីឬក៏យើងឲ្យគេអញ្ចឹងហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូនេះរហូតដល់ចប់ហើយកុំភ្លេចចុចពាក្យជា
Chill ឬក៏ subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណបងប្អូនទាំងអស់គ្នា